ปรามรอยปรามใบมันเนลพิเคาะต่างหลายจอพิเคาะมีนสัญญากราวอย่างนาเลอก็อย่างนูเลออย่างนากราวก็อย่างนูตาโดยมาได้มันเนลพิเคาะต่างหลายพิเคาะขนองศาสนานี้ปิจารณาในกายในเองข้างเลอตั้งอมปีบาดเจิงลางมอข้างกราวตั้งอมปีจงสะจอตือมีนสมัยรมปวดจมเวงเป็นได้วัตถุมันสะอาดมีนประกาศเซมทาขนองกายนี้มีนสะโรมกระจอทมิงสบายสัจสอใสจังโคขนองจังเตียเบดดงทลามวิวกรอบเปียสูดปัวเวียนทอมปัวเวียนโตยอาหาทำไมอาหาจ้าประมัดสเลกตูเชียมเยอะคลังคาบตักพเนคลังเรียวตักมอดตักสัมบาวตักรมตักหมดมันเนลพิเคาะตั้งหลายพิเคาะเมียนสัญญากรามอย่างนาเลอก็อย่างนูเลยอย่างนากรามก็อย่างนูอย่างนี้เองปรามรอยปรามบุญมันเนลพิเคาะตั้งหลายโจพิเคาะเมียนสัญญาขนองเปทไงอย่างนาเปลยบก็อย่างนูเปลยบก็อย่างนาเปทไงก็อย่างนูตาโดยมาได้มันเนลพิเคาะตั้งหลายพิเคาะขนองศาสนาในจอมรานอธิบาทประกอบโดยชันเตะสมาธินังปัทเทนะสังคาขนองเวเลทไงโดยอาการะตั้งหลายทาโดยสันทานตั้งหลายแอนนาโดยนิมิตตั้งหลายแอนนาพิเคาะโนกอยจำรานอธิบาทประกอบโดยชันเตะสมาธินังปัทเทนะสังคาขนองเวเลยบโดยอาการะตั้งหลายอย่างนูโดยสันทานตั้งหลายนูโดยนิมิตตั้งหลายนูได้หรือทาพิเคาะจำรานในอธิบาทประกอบโดยชันเตะสมาธินังปัทเทนะสังคาขนองเวเลยบโดยอาการะตั้งหลายแอนนาโดยสันทานตั้งหลายแอนนาโดยนิมิตตั้งหลายแอนนาพิเคาะโนกอยจำราในอธิบาทประกอบโดยชันเตะสมาธินังปัทเทนะสังคาขนองเวเลทไงโดยอาการะตั้งหลายนูโดยสันทานตั้งหลายนูโดยนิมิตตั้งหลายนูได้มันเนรพิเคาะตั้งหลายพิเคาะเมียนสัญญาขนองเปทไงเปลยบก็อย่างนูเปลยบอย่างนาเปทไงก็อย่างนูอย่างนี้เองปรามรอยดอบมันเนลพิเคาะต่างหลายจอกพิเคาะเมียนจัดสว่างเอ็ดเมียนแกะเลรูปริตจำรานจัดประกอบโดยปนลือตาโดยมาได้มันเนลพิเคาะต่างหลายพิเคาะขนองศาสนานี้เจียบกลเมียนอาลาวกสัญญากันโยกละอเมียนติเวสัญญาอัตติทานโดยละอมันเนลพิเคาะต่างหลายพิเคาะเมียนจัดสว่างเอ็ดเมียนแกะเลรูปริตจำรานจัดประกอบโดยปนลืออย่างในเองปรามรอยดับมวยมันเนรพิเคาะต่างหลายจอกพิเยี่ยมได้ทูทอยคลังเปกตาโดยมาได้มันเนรพิเคาะต่างหลายพิเยี่ยมไอนาประกอบโดยกสิเจสัมปยศโดยกสิเจมันเนรพิเคาะต่างหลายในหายทาพิเยี่ยมได้ทูทอยคลังเปกปรามรอยดับปีมันเนรพิเคาะต่างหลายจอกพิเยี่ยมได้กองกลมหกคลังเปกตาโดยมาได้มันเนรพิเคาะต่างหลายพิเยี่ยมไอนาประกอบโดยอุเทจสัมปยศโดยอุเทจมันเนรพิเคาะต่างหลายในหายทาพิเยี่ยมได้กองกลมหกคลังเปกปรามรอยดับใบมันเนรพิเคาะต่างหลายจอกพิเยี่ยมได้รวยเล็บในขังขนองตาโดยมาได้มันเนรพิเคาะต่างหลายพิเยี่ยมไอนาประกอบโดยไทยนมัตเถะสัมปยศโดยไทยนมัตเถะมันเนรพิเคาะต่างหลายในหายทาพิเยี่ยมได้รวยเล็บในขังขนองปรามรอยดับบุญมันเนรพิเคาะต่างหลายจอกพิเยี่ยมได้เรียมีเตอขังไกลตาโดยมาได้มันเนรพิเคาะต่างหลายพิเยี่ยมไอนาเรียมีเตอตามจอบเตอตามปรารับในปัญจกามกลขังไกลมันเนรพิเคาะต่างหลายในหายทาพิเยี่ยมได้เรียมีเตอขังไกลปรามรอยดับปรามมันเนรพิเคาะต่างหลายจอกพิเคาะเมียนจัดสว่างอัดเมียนแกะเลรูปริตจำรานจัดประกอบโดยปนลือตาโดยมาได้มันเนรพิเคาะต่างหลายพิเคาะขนองศาสนานี้การโยกอาลาวกสัญญาโดยละออธิษฐานติเวสัญญาโดยละอมันเนรพิเคาะต่างหลายพิเคาะเมียนจัดสว่างอัดเมียนแกะเลรูปริตจำรานจัดประกอบโดยปนลืออย่างนี้เองปรามรอยดับปรามวยมันเนรพิเคาะต่างหลายจอกจัดได้ทูทอยคลังเปกตาโดยมาได้มันเนรพิเคาะต่างหลายจัดไอนาประกอบโดยกสิเจ
สัมปยุตได้กัสเจมณีลภิกขุทั้งหลายในให้ทาจัดได้ทูทอยคลางเปก517มณีลภิกขุทั้งหลายโจจัดได้กองกลม6คลางเปกตะโดยมาได้มณีลภิกขุทั้งหลายจัดไอนาประกอบโดยอุทิจะสัมปยุตโดยอุทิจะมณีลภิกขุทั้งหลายในให้ทาจัดได้กองกลม6คลางเปก518มณีลภิกขุทั้งหลายโจจัดได้รวยลับในข้างขนองตะโดยมาได้มณีลภิกขุทั้งหลายจัดไอนาประกอบโดยไทยนามัตถะสัมปยุตโดยไทยนามัตถะมณีลภิกขุทั้งหลายในให้ทาจัดได้รวยลับในข้างขนอง519มณีลภิกขุทั้งหลายโจจัดได้เรียมีเตอข้างไกลตะโดยมาได้มณีลภิกขุทั้งหลายจัดไอนาเรียมีเตอตามจอบเตอตามประรับในปัญจกามกลข้างไกลมณีลภิกขุทั้งหลายในให้ทาจัดเรียมีเตอข้างไกล520มณีลภิกขุทั้งหลายภิกขุเมียนจัดสว่างอัดเมียนแกะเลรูปริตจอมรานจัดประกอบโดยปนลืออย่างนี้เอง521มณีลภิกขุทั้งหลายเจ้าวิมังสาได้ทูทอยคลังเปกตะโดยมาเด็กมณีลภิกขุทั้งหลายวิมังสาไอนาประกอบโดยเก้าสิจจะสัมปยุตโดยเก้าสิจจะมณีลภิกขุทั้งหลายในให้ทาวิมังสาได้ทูทอยคลังเปก522มณีลภิกขุทั้งหลายเจ้าวิมังสาได้ประกองกลม6คลังเปกตะโดยมาเด็กมณีลภิกขุทั้งหลายวิมังสาไอนาประกอบโดยอุทิจะสัมปยุตโดยอุทิจะมณีลภิกขุทั้งหลายในให้ทาวิมังสาได้ประกองกลม6คลังเปก523มณีลภิกขุทั้งหลายเจ้าวิมังสาได้รวยลับในข้างขนองตะโดยมาเด็กมณีลภิกขุทั้งหลายวิมังสาไอนาประกอบโดยไทยนามัตถะสัมปยุตโดยไทยนามัตถะมณีลภิกขุทั้งหลายในให้ทาวิมังสาได้รวยลับในข้างขนอง524มณีลภิกขุทั้งหลายเจ้าวิมังสาได้เรียมีเตอข้างไกลตะโดยมาเด็กมณีลภิกขุทั้งหลายวิมังสาไอนาเรียมีเตอตามจอบเตอตามประรับในปัญจกามกลข้างไกลมณีลภิกขุทั้งหลายในให้ทาวิมังสาได้เรียมีเตอข้างไกล525มณีลภิกขุทั้งหลายภิกขุเมียนจัดสว่างอัดเมียนแกะเลรูปริตจอมรานจัดประกอบโดยปนลืออย่างนี้เองมณีลภิกขุทั้งหลายอธิบาทบุญได้ภิกขุจอมรานอย่างนี้เพื่อเอาจรานอย่างนี้หายโรเมนเจตหัวเมียนพอจรานเมียนอานิสังจราน526มณีลภิกขุทั้งหลายกาลบาอธิบาทบุญได้ภิกขุจอมรานอย่างนี้เพื่อเอาจรานอย่างนี้หายภิกขุนุโรเมนบานสำรัจในอธิวิเทะจรานประกาคือมนุษย์มันเนี่ยเพื่อเอาเตยเจียมนุษย์จรานเนี่ยก่อบานมนุษย์จรานเนี่ยเพื่อเอาเตยเจียมนุษย์มันเนี่ยก่อบานเพื่ออำนาจเอาประประตูดอยกายดอรับดอปรมโลกก่อบาน527มณีลภิกขุทั้งหลายอธิบาทได้ภิกขุบานจำรานบานเพื่อเอาจรานอย่างนี้หายโรเมนเพื่อเอาเจจบาสมรัจในใจตาวิมตเตนังปัญญาวิมตเตได้มันมีอาสวะโปรอเตยในอาสวะทั้งหลายโดยปรัชญาโดยอุดมโดยคลุนเองขนมปัจจุบันหายสำรัจสำราญเนยอภิเญแตงประมวยบัณฑิตกอบใบเอาปิสดาพองจอบปัสสตะกามเปเนเวะตีปีโสมอนุโมเตเนียอุเตียนในเวะนี้คือนิเยอัมปีบเปนิเวสานุสสเตเนียนมวยอัมปีอธิบาทเมียนพาลชรานมวยอัมปีชันแตะมวยอัมปีเปรโมกเลียนมวยอัมปีเปรียมมวยอัมปีสามณะเปรียมปีเลิกอัมปีภิกขุมวยอัมปีเตสนามวยอัมปีกาใจในอธิบาทมวยอโยกุละเวะ528เตียบกรงสาวัตถีมณีลภิกขุทั้งหลายมนกาตระดังกาได้ตถาคตในเจโปธิสัตมันตวันตระดังในลายเมียนสิกได้ไตรริโดยชนะธาอวัยนอเจียเมะอวัยนอเจียปะเดปเตียดำใบจำรานในอธิบาทมณีลภิกขุทั้งหลายตถาคตนุเมียนสิกได้ไตรริโดยชนะธา
ភិក្ខុនោះតែងចម្រើននៅអធិបាតប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារដូចនេះថាឆន្ទៈរបស់អាត្មាអញនឹងមិនធូរថយខ្លាំងពេកផងនឹងមិនផ្គងគំហុកខ្លាំងពេកផងនឹងមិនរួញលឹបនៅខាងក្នុងផងនឹងមិនរាយមាយទៅខាងក្រៅផងមានសញ្ញាក្នុងកាលជាខាងក្រោយនិងកាលមុនផងគឺកាលមុនយ៉ាងណាក្រោយក៏យ៉ាងនោះក្រោយយ៉ាងណាមុនក៏យ៉ាងនោះក្រោមយ៉ាងណាលើក៏យ៉ាងនោះលើយ៉ាងណាក្រោមក៏យ៉ាងនោះថ្ងៃយ៉ាងណាយប់ក៏យ៉ាងនោះយប់យ៉ាងណាថ្ងៃក៏យ៉ាងនោះដែរលុះភិក្ខុនោះគិតដូច្នេះហើយក៏មានចិត្តស្វាងឥតមានកិលេសរួបរឹតចម្រើនចិត្តប្រកបដោយពន្លឺវិរិយៈសមាធិចិត្តសមាធិចម្រើនអធិបាតប្រកបដោយវិមង្សាសមាធិនិងបធានសង្ខារដូចនេះថាវិមង្សារបស់អាត្មាអញនឹងមិនធូរថយខ្លាំងពេកផងនឹងមិនផ្គងគំហុកខ្លាំងពេកផងមិនរួញលឹបនៅខាងក្នុងផងមិនរាយមាយទៅខាងក្រៅផងមានសញ្ញាក្នុងកាលជាខាងក្រោយនិងកាលមុនផងគឺកាលមុនយ៉ាងណាក្រោយក៏យ៉ាងនោះក្រោយយ៉ាងណាមុនក៏យ៉ាងនោះក្រោមយ៉ាងណាលើក៏យ៉ាងនោះលើយ៉ាងណាក្រោមក៏យ៉ាងនោះថ្ងៃយ៉ាងណាយប់ក៏យ៉ាងនោះយប់យ៉ាងណាថ្ងៃក៏យ៉ាងនោះដែរលុះភិក្ខុនោះគិតដូច្នេះហើយក៏មានចិត្តស្វាងឥតមានកិលេសរួបរឹតចម្រើនចិត្តប្រកបដោយពន្លឺ529មនាលភិក្ខុទាំងឡាយកាលបើអធិបាត4ដែលភិក្ខុចម្រើនយ៉ាងនេះធ្វើឲ្យច្រើនយ៉ាងនេះហើយភិក្ខុរមែងបានសម្រេចនៅអធិវិធៈច្រើនប្រការគឺមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានមនុស្សច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បាន530មនាលភិក្ខុទាំងឡាយកាលបើអធិបាត4ដែលភិក្ខុចម្រើនយ៉ាងនេះធ្វើឲ្យច្រើនយ៉ាងនេះហើយភិក្ខុរមែងធ្វើឲ្យជាក់ច្បាស់សម្រាប់នៅចែកតោវិមុតតិនិងបញ្ញាវិមុតតិដែលមិនមានអាសវៈព្រោះអស់ទៅនៃអាសវៈដោយបញ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្នហើយសម្រេចសម្រាននៅអភិញ្ញាទាំង6បណ្ឌិតគប្បីឲ្យពិស្ដាផងចុះ531ទៀបក្រុងសាវត្ថីគ្រានោះឯងព្រះអានន្ទដ៏មានអាយុចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក្រាបបង្គំព្រះដ៏មានព្រះភិក្ខហើយអង្គុយក្នុងទីដ៏សមគួរលុះព្រះអានន្ទដ៏មានអាយុអង្គុយក្នុងទីដ៏សមគួរហើយក៏ក្រាបបង្គំទូលព្រះដ៏មានព្រះភិក្ខដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភិក្ខធ្លាប់ចូលទៅកាន់ព្រហ្មលោកដោយឫទ្ធិដោយព្រះកាយដែលសម្រេចតាមព្រះតីដែរឬទៅជ្រាបច្បាស់នៅព្រហ្មលោកមនីអានន្ទតថាគតធ្លាប់ចូលទៅកាន់ព្រហ្មលោកដោយឫទ្ធិដោយកាយដែលសម្រេចតាមចិត្តមែនទៅដឹងច្បាស់នៅព្រហ្មលោកបបិទ្ធព្រះអង្គដ៏ចម្រើនចុះព្រះដ៏មានព្រះភិក្ខធ្លាប់ចូលទៅកាន់ព្រហ្មលោកដោយឫទ្ធិដោយព្រះកាយដែលប្រកបដោយមហាភូតរូប4នេះឬទៅជ្រាបច្បាស់នៅព្រហ្មលោកមនាលអានន្ទតថាគតធ្លាប់ចូលទៅកាន់ព្រហ្មលោកដោយឫទ្ធិដោយកាយដែលប្រកបដោយមហាភូតរូប4នេះឯងទៅដឹងច្បាស់នៅព្រហ្មលោក532បបិទ្ធព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភិក្ខធ្លាប់ចូលទៅកាន់ព្រហ្មលោកដោយឫទ្ធិដែលព្រះកាយដែលសម្រេចតាមព្រះតីដោយហេតុឯណាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភិក្ខធ្លាប់ចូលទៅកាន់ព្រហ្មលោកដោយឫទ្ធិដោយព្រះកាយប្រកបដោយមហាភូតរូប4នេះជ្រាបច្បាស់នៅហេតុឯណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនោះជាអស្ចារ្យចម្លែកណាស់របស់ព្រះដ៏មានព្រះភិក្ខមនាលអានន្ទព្រះតថាគតទាំងឡាយជាអស្ចារ្យផងប្រកបដោយធម៌ជាអស្ចារ្យផងមនាលអានន្ទព្រះតថាគតទាំងឡាយចម្លែកផងប្រកបដោយធម៌ដ៏ចម្លែកផង533មនាលអានន្ទសម័យណាតថាគតតម្កល់កាយក្នុងចិត្តផងតម្កល់ចិត្តក្នុងកាយផងស្ទង់ចុះនៅសុខសញ្ញានិងលហុសញ្ញាក្នុងកាយមនាលអានន្ទសម័យនោះកាយរបស់តថាគតស្រាលដោយវិសេសផងទន់ដោយវិសេសផងគួរដល់ការងារដោយវិសេសផង
មានរស្មីដោយវិសេសផង534មនាលអានន្ទដុំដៃដែលក្តៅសពអស់មួយថ្ងៃជាដុំដៃស្រាលដោយវិសេសផងទន់ដោយវិសេសផងគួរដល់ការងារដោយវិសេសផងមានពន្លឺផ្លេកផ្លេកដោយវិសេសផងដោយម្ដេចមិញមនាលអានន្ទសម័យណាតថាគតដំកល់កាយក្នុងចិត្តផងដំកល់ចិត្តក្នុងកាយផងស្ទង់ចុះនៅសុខសញ្ញានិងលហុសញ្ញាក្នុងកាយមនាលអានន្ទសម័យនោះកាយរបស់តថាគតស្រាលដោយវិសេសផងទន់ដោយវិសេសផងគួរដល់ការងារដោយវិសេសផងមានពន្លឺផ្លេកផ្លេកដោយវិសេសផងក៏ដូច្នោះឯង534មនាលអានន្ទសម័យណាតថាគតដំកល់កាយក្នុងចិត្តផងដំកល់ចិត្តក្នុងកាយផងស្ទង់ចុះនៅសុខសញ្ញានិងលហុសញ្ញាក្នុងកាយមនាលអានន្ទសម័យនោះកាយរបស់តថាគតអណ្ដែតអំពីផែនដីទៅកាន់អាកាសដោយឥតលំបាកសោះតថាគតនោះតែងបានសម្រេចនៅអធិវិធៈច្រើនប្រការគឺមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានមនុស្សច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បាន536មនាលអានន្ទប៉ុយកោឬប៉ុយកបាសដ៏ស្រាលមានធាតុជាជើងទ្រអណ្ដែតអំពីផែនដីទៅកាន់អាកាសដោយឥតលំបាកសោះដោយម្ដេចមិញមនាលអានន្ទសម័យណាតថាគតដំកល់កាយក្នុងចិត្តផងដំកល់ចិត្តក្នុងកាយផងស្ទង់ចុះនៅសុខសញ្ញានិងលហុសញ្ញាក្នុងកាយក៏ដូច្នោះឯង537មនាលអានន្ទសម័យនោះកាយរបស់តថាគតអណ្ដែតអំពីផែនដីទៅកាន់អាកាសដោយឥតលំបាកសោះតថាគតនោះតែងបានសម្រេចនៅអធិវិធៈច្រើនប្រការគឺមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានមនុស្សច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បាន538មនាលអានន្ទអធិបាតនេះមាន4អធិបាត4ដោយម្ដេចខ្លះមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះចម្រើនអធិបាតប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារ1វិរិយៈសមាធិ1ចិត្តសមាធិ1ចម្រើនអធិបាតប្រកបដោយវិមង្សាសមាធិនិងបធានសង្ខារ1មនាលភិក្ខុទាំងឡាយអធិបាតមាន4នេះឯង539មនាលភិក្ខុទាំងឡាយភិក្ខុបានធ្វើឲ្យជាក់ច្បាស់សម្រេចនៅចេតោវិមុតតិនិងបញ្ញាវិមុតតិដែលមិនមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយដោយបញ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្នហើយសម្រេចសម្រាននៅក៏ព្រោះតែបានចម្រើនបានធ្វើឲ្យច្រើននៅអធិបាត4នេះឯង540មនាលភិក្ខុទាំងឡាយអធិបាតនេះមាន4អធិបាត4ដោយម្ដេចខ្លះមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះចម្រើននៅអធិបាតប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារ1វិរិយៈសមាធិ1ចិត្តសមាធិ1ចម្រើនអធិបាតប្រកបដោយវិមង្សាសមាធិនិងបធានសង្ខារ1មនាលភិក្ខុទាំងឡាយអធិបាតមាន4នេះឯង541មនាលភិក្ខុទាំងឡាយបណ្ដាផលទាំងពីរផលណាមួយរមែងកាត់ឡើងប្រកបដល់ភិក្ខុគឺអរហត្តផលកើតប្រកបក្នុងបច្ចុប្បន្នឬកាលបើឧបាទាននៅមានសេសសល់នៅឡើយក៏គង់អនាគាមិផលកើតឡើងប្រកបដែរព្រោះតែបានចម្រើនបានធ្វើឲ្យច្រើននៅអធិបាត4នេះឯង542មនាលភិក្ខុទាំងឡាយអធិបាតនេះមាន4អធិបាត4ដោយម្ដេចខ្លះមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះចម្រើនអធិបាតប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារ1វិរិយៈសមាធិ1ចិត្តសមាធិ1ចម្រើនអធិបាតប្រកបដោយវិមង្សាសមាធិនិងបធានសង្ខារ1មនាលភិក្ខុទាំងឡាយអធិបាតមាន4នេះឯង543មនាលភិក្ខុទាំងឡាយផល7ប្រការអានិសង្ស7ប្រការ
រមែងកើតប្រកបព្រោះបានចម្រើនបានធ្វើឲ្យច្រើននៅអធិបាត4នេះឯងផល7ប្រការអានិសង្ស7ប្រការដូចម្ដេចខ្លះគឺបានសម្រេចអរហត្តផលយ៉ាងឆាប់ក្នុងបច្ចុប្បន្នបើមិនបានសម្រេចអរហត្តផលយ៉ាងឆាប់ក្នុងបច្ចុប្បន្នទេគង់បានសម្រេចអរហត្តផលក្នុងមរណកាលដែរបើមិនបានសម្រេចអរហត្តផលយ៉ាងឆាប់ក្នុងបច្ចុប្បន្នទេបើមិនបានសម្រេចអរហត្តផលក្នុងមរណកាលទេក៏គង់ក្នុងកាលជាខាងក្រោយនឹងជាអន្តរាបរិនិព្វាយីជាអបហច្ចៈបរិនិព្វាយីជាអសង្ខារៈបរិនិព្វាយីជាសសង្ខារៈបរិនិព្វាយីឬជាឧទ្ធាងសោតៈអកនិដ្ឋគៀមីមិនខានព្រោះអស់ទៅនៃសញ្ញោចនៈជាចំណាយខាងក្រោម5មនាលភិក្ខុទាំងឡាយផល7ប្រការអានិសង្ស7ប្រការនេះរមែងកើតប្រកបព្រោះបានចម្រើនបានធ្វើឲ្យច្រើននៅអធិបាត4នេះឯង544សាវត្ថីនិទានគ្រានោះឯងព្រះអានន្ទដ៏មានអាយុចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយអង្គុយក្នុងទីដ៏សមគួរលុះព្រះអានន្ទដ៏មានអាយុអង្គុយក្នុងទីដ៏សមគួរហើយក៏ក្រាបបង្គំទូលព្រះដ៏មានព្រះភិក្ខដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនដោយម្ដេចហៅថាអិទ្ធិរិទ្ធដោយម្ដេចហៅថាអិទ្ធិបាតដោយម្ដេចហៅថាការចម្រើនអិទ្ធិបាតដោយម្ដេចហៅថាបដិបទាជាដំណើរទៅកាន់ការចម្រើនអិទ្ធិបាត545មនាលអានន្ទភិក្ខុក្នុងសាសនានេះបានសម្រេចនៅអិទ្ធិវិធៈការសម្ដែងឫទ្ធិច្រើនប្រការគឺមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានមនុស្សច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បានមនាលអានន្ទនេះហៅថាអិទ្ធិរិទ្ធ546មនាលអានន្ទចុះអិទ្ធិបាតតើដូចម្ដេចមនាលអានន្ទមេឯណាបដិបទាឯណាប្រព្រឹត្តទៅដើម្បីបាននៅរិទ្ធដើម្បីបាននៅចំពោះរិទ្ធមនាលអានន្ទនេះហៅថាអិទ្ធិបាត547មនាលអានន្ទចុះការចម្រើនអិទ្ធិបាតតើដូចម្ដេចមនាលអានន្ទភិក្ខុក្នុងសាសនានេះចម្រើនអិទ្ធិបាតប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារវិរិយៈសមាធិចិត្តសមាធិចម្រើនអិទ្ធិបាតប្រកបដោយវិមង្សាសមាធិនិងបធានសង្ខារមនាលអានន្ទនេះហៅថាការចម្រើនអិទ្ធិបាត548មនាលអានន្ទចុះបដិបទាជាដំណើរទៅកាន់ការចម្រើនអិទ្ធិបាតតើដូចម្ដេចអរិយមគ្គប្រកបដោយអង្គ8ប្រការនេះឯងគឺអ្វីខ្លះគឺសមាទិដ្ឋិ1សមាសមាធិ1មនាលអានន្ទនេះហៅថាបដិបទាជាដំណើរទៅកាន់ការចម្រើនអិទ្ធិបាត549លុះព្រះអានន្ទដ៏មានអាយុអង្គុយក្នុងទីដ៏សមគួរហើយក៏ព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ដូច្នេះថាមនាលអានន្ទដូចម្ដេចហៅថាអិទ្ធិដូចម្ដេចហៅថាអិទ្ធិបាតដូចម្ដេចហៅថាការចម្រើនអិទ្ធិបាតដូចម្ដេចហៅថាបដិបទាជាដំណើរទៅកាន់ការចម្រើនអិទ្ធិបាតបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងឡាយរបស់ខ្ញុំព្រះអង្គទាំងឡាយមានព្រះដ៏មានព្រះភិក្ខជាមូលមានព្រះដ៏មានព្រះភិក្ខជាអ្នកណែនាំ550មនាលអានន្ទភិក្ខុក្នុងសាសនានេះបានសម្រេចនៅអធិវិធៈការសម្ដែងឫទ្ធិច្រើនប្រការគឺមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានមនុស្សច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បានមនាលអានន្ទនេះហៅថាអិទ្ធិ551មនាលអានន្ទចុះអធិបាតតើដូចម្ដេចមនាលអានន្ទមេឯណាបដិបទាឯណាប្រព្រឹត្តទៅដើម្បីបាននៅរិទ្ធដើម្បីបាននៅចំពោះរិទ្ធមនាលអានន្ទនេះហៅថាអធិបាត552មនាលអានន្ទចុះការចម្រើនអធិបាតតើដូចម្ដេចមនាលអានន្ទភិក្ខុក្នុងសាសនានេះចម្រើននៅអធិបាតប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារវិរិយៈសមាធិ
เจตสมาธิจอมราณอธิบาทประกอบដោយវិមង្សាសមាធិនិងបធានសង្ខារមនីអានន្ទនេះហៅថាការចមរើនអធិបាត553មនីអានន្ទចុះបដិបទាជាដំណើរទៅកាន់ការចមរើនអធិបាតតើដោយម្ដេចអរិយមគ្គប្រកបដោយអង្គ8នេះឯងគឺអ្វីខ្លះគឺសមាទិដ្ឋិ1សមាសមាធិ1មនីអានន្ទនេះហៅថាបដិបទាជាដំណើរទៅកាន់ការចមរើនអធិបាត554គ្រានោះឯងភិក្ខុច្រើនរូបចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏អង្គុយក្នុងទីសមគួរលុះភិក្ខុទាំងនោះអង្គុយក្នុងទីសមគួរហើយក៏ក្រាបបង្គំទូលព្រះដ៏មានព្រះភិក្ខដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនដូចម្ដេចហៅថាអធិដូចម្ដេចហៅថាអធិបាតដូចម្ដេចហៅថាការចម្រើនអធិបាតដូចម្ដេចហៅថាបដិបទាជាដំណើរទៅកាន់ការចម្រើនអធិបាត555មនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះបានសម្រេចនៅអធិវិធៈការសម្ដែងឫទ្ធិច្រើនប្រការគឺមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានមនុស្សច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បានមនាលភិក្ខុទាំងឡាយនេះហៅថាអធិ556មនាលភិក្ខុទាំងឡាយចុះអធិបាតតើដូចម្ដេចមនាលភិក្ខុទាំងឡាយមគ្គឯណាបដិបទាឯណាប្រព្រឹត្តទៅដើម្បីបាននៅឫទ្ធិដើម្បីបានចំពោះនៅឫទ្ធិមនាលភិក្ខុទាំងឡាយនេះហៅថាអធិបាត557មនាលភិក្ខុទាំងឡាយចុះការចម្រើនអធិបាតតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះចម្រើនអធិបាតប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារវិរិយៈសមាធិចិត្តសមាធិចម្រើនអធិបាតប្រកបដោយវិមង្សាសមាធិនិងបធានសង្ខារមនាលភិក្ខុទាំងឡាយនេះហៅថាការចម្រើនអធិបាត558មនាលភិក្ខុទាំងឡាយចុះបដិបទាជាដំណើរទៅកាន់ការចម្រើនអធិបាតតើដូចម្ដេចអរិយមគ្គប្រកបដោយអង្គ8នេះឯងគឺអ្វីខ្លះគឺសមាទិដ្ឋិ1សមាសមាធិ1មនាលភិក្ខុទាំងឡាយនេះហៅថាបដិបទាជាដំណើរទៅកាន់ការចម្រើនអធិបាត559គ្រានោះឯងភិក្ខុទាំងឡាយច្រើនរូបចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះភិក្ខុទាំងនោះអង្គុយក្នុងទីសមគួរហើយព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយដូចម្ដេចហៅថាអធិដូចម្ដេចហៅថាអធិបាតដូចម្ដេចហៅថាការចម្រើនអធិបាតដូចម្ដេចហៅថាបដិបទាជាដំណើរទៅកាន់ការចម្រើនអធិបាតបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងឡាយរបស់ខ្ញុំព្រះអង្គទាំងឡាយមានព្រះដ៏មានព្រះភិក្ខជាមូលមានព្រះដ៏មានព្រះភិក្ខជាអ្នកណែនាំ560មនាលភិក្ខុទាំងឡាយចុះអធិតដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះបានសម្រេចនៅអធិវិធៈការសម្ដែងឫទ្ធិច្រើនប្រការគឺមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានមនុស្សច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បានមនាលភិក្ខុទាំងឡាយនេះហៅថាអធិ561មនាលភិក្ខុទាំងឡាយចុះអធិបាតតើដូចម្ដេចមនាលភិក្ខុទាំងឡាយមគ្គឯណាបដិបទាឯណាដែលប្រព្រឹត្តទៅដើម្បីបាននៅឫទ្ធិដើម្បីបានចំពោះនៅឫទ្ធិមនាលភិក្ខុទាំងឡាយនេះហៅថាអធិបាត562មនាលភិក្ខុទាំងឡាយចុះការចម្រើននៅអធិបាតតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះចម្រើនអធិបាតប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារវិរិយៈសមាធិចិត្តសមាធិចម្រើនអធិបាតប្រកបដោយវិមង្សាសមាធិនិងបធានសង្ខារមនាលភិក្ខុទាំងឡាយនេះហៅថាការចម្រើនអធិបាត563មនាលភិក្ខុទាំងឡាយចុះបដិបទាជាដំណើរទៅកាន់ការចម្រើនអធិបាតតើដូចម្ដេចអរិយមគ្គប្រកបដោយអង្គ8នេះឯងគឺអ្វីខ្លះ
គឺសមាទិដ្ឋិមួយសមាសមាធិមួយមនាលភិក្ខុទាំងឡាយនេះហៅថាបដិបទាជាដំណើរទៅកាន់ការចម្រើនអធិបាទ564ក្នុងទីនោះឯងព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយយល់សេចក្តីនោះដូចម្ដេចមកកលៀនភិក្ខុមានឫទ្ធិច្រើនយ៉ាងនេះមានអានុភាពច្រើនយ៉ាងនេះព្រោះបានចម្រើនធ្វើឲ្យច្រើននៅធម៌ដូចម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងឡាយរបស់ខ្ញុំព្រះអង្គទាំងឡាយមានព្រះដ៏មានព្រះភិក្ខជាមូលមានព្រះដ៏មានព្រះភិក្ខជាអ្នកណែនាំ565មនាលភិក្ខុទាំងឡាយមកកលៀនភិក្ខុមានឫទ្ធិច្រើនយ៉ាងនេះមានអានុភាពច្រើនយ៉ាងនេះព្រោះបានចម្រើនធ្វើឲ្យច្រើននៅអធិបាទ4អធិបាទ4ដូចម្ដេចខ្លះមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមកកលៀនភិក្ខុចម្រើនអធិបាទប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារដូច្នេះថាឆន្ទៈរបស់អាត្មាអញនឹងមិនធូរថយខ្លាំងពេកផងនឹងមិនផ្គងកំហុកខ្លាំងពេកផងនឹងមិនរួញលឹបនៅខាងក្នុងផងនឹងមិនរាយមាយទៅខាងក្រៅផងមានសញ្ញាក្នុងកាលក្រោយនិងមុនផងគឺមុនយ៉ាងណាក្រោយក៏យ៉ាងនោះក្រោយយ៉ាងណាមុនក៏យ៉ាងនោះក្រោមយ៉ាងណាលើក៏យ៉ាងនោះលើយ៉ាងណាក្រោមក៏យ៉ាងនោះថ្ងៃយ៉ាងណាយប់ក៏យ៉ាងនោះយប់យ៉ាងណាថ្ងៃក៏យ៉ាងនោះលុះមកកលៀនភិក្ខុគិតដូច្នេះហើយក៏មានចិត្តស្វាងឥតមានកិលេសរូបរិទ្ធចម្រើនចិត្តប្រកបដោយពន្លឺវិរិយៈសមាធិចិត្តសមាធិចម្រើនអធិបាទប្រកបដោយវិមង្សាសមាធិនិងបធានសង្ខារដូច្នេះថាវិមង្សារបស់អាត្មាអញនឹងមិនធូរថយខ្លាំងពេកផងនឹងមិនផ្គងកំហុកខ្លាំងពេកផងនឹងមិនរួញលឹបនៅខាងក្នុងផងនឹងមិនរាយមាយទៅខាងក្រៅផងលុះមកកលៀនភិក្ខុគិតដូច្នេះហើយក៏មានចិត្តស្វាងឥតមានកិលេសរូបរិទ្ធចម្រើនចិត្តប្រកបដោយពន្លឺមនាលភិក្ខុទាំងឡាយមកកលៀនភិក្ខុមានឫទ្ធិច្រើនយ៉ាងនេះមានអានុភាពច្រើនយ៉ាងនេះព្រោះតែចម្រើនធ្វើឲ្យច្រើននៅអធិបាទ4នេះឯង566មនាលភិក្ខុទាំងឡាយមួយទៀតមកកលៀនភិក្ខុបានសម្រេចនៅអធិវិធៈការសម្ដែងឫទ្ធិច្រើនប្រការយ៉ាងនេះគឺមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានមនុស្សច្រើនអ្នកធ្វើឲ្យទៅជាមនុស្សម្នាក់ក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បានព្រោះតែចម្រើនធ្វើឲ្យច្រើននៅអធិបាទ4នេះឯង567មនាលភិក្ខុទាំងឡាយមួយទៀតមកកលៀនភិក្ខុបានធ្វើឲ្យជាក់ច្បាស់សម្រេចនៅចែតោវិមុតតិនិងបញ្ញាវិមុតតិមិនមានអាសវៈព្រោះអស់អាសវៈទាំងឡាយដោយប្រាជ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្នហើយសម្រេចសម្រាននៅព្រោះតែចម្រើនធ្វើឲ្យច្រើននៅអធិបាទ4នេះឯង568ក្នុងទីនោះឯងព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់នឹងពួកភិក្ខុថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយយល់សេចក្តីនោះដូចម្ដេចព្រះតថាគតមានឫទ្ធិច្រើនយ៉ាងនេះមានអានុភាពច្រើនយ៉ាងនេះព្រោះតែចម្រើនធ្វើឲ្យច្រើននៅធម៌ដូចម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងឡាយរបស់ខ្ញុំព្រះអង្គមានព្រះដ៏មានព្រះភិក្ខជាមូល569មនាលភិក្ខុទាំងឡាយព្រះតថាគតមានឫទ្ធិច្រើនយ៉ាងនេះមានអានុភាពច្រើនយ៉ាងនេះព្រោះតែចម្រើនធ្វើឲ្យច្រើននៅអធិបាទ4អធិបាទ4ដូចម្ដេចខ្លះមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះព្រះតថាគតចម្រើននៅអធិបាទប្រកបដោយឆន្ទៈសមាធិនិងបធានសង្ខារដូច្នេះថាឆន្ទៈរបស់អាត្មាអញនឹងមិនធូរថយខ្លាំងពេកផងនឹងមិនផ្គងកំហុកខ្លាំងពេកផងនឹងមិនរួញលឹបនៅខាងក្នុងផងនឹងមិនរាយមាយទៅខាងក្រៅផងមានសញ្ញាក្នុងការក្រោយនិងមុនផងគឺមុនយ៉ាងណាក្រោយក៏យ៉ាងនោះក្រោយយ៉ាងណាមុនក៏យ៉ាងនោះក្រោមយ៉ាងណាលើក៏យ៉ាងនោះលើយ៉ាងណាក្រោមក៏យ៉ាងនោះថ្ងៃយ៉ាងណាយប់ក៏យ៉ាងនោះយប់យ៉ាងណាថ្ងៃក៏យ៉ាងនោះលុះព្រះតថាគតទ្រង់គិតដូច្នេះហើយក៏មានចិត្តស្វាង
อัดเมียนเกะเลรูปริตจอมรันจัดประกอบดาวปนลือมวยวิริยะสมาธิมวยจัตตะสมาธิมวยจอมรันอธิบาทประกอบดาววิมังสาสมาธินังปะเทนะสังขาดิชเนธาวิมังสาระบอัตมาอันนังมันทูทอยคลังปีกพองนังมันกองกลมหกคลังปีกพองลูกเปรตถากตตรองเกิดดิชเนหายก็เมียนเจ็ดฟางอัดเมียนเกะเลรูปริตจอมรานจัดประกอบดาวปนลือมวยมเนลพิโคแต่งลายเปรตถากตเมียนรัชรานอย่างนี้เมียนอนุเพียบจรานอย่างนี้โปรไตจำรานเทอเอาจรานในอธิบาทบุญนี้ไอปรามรอยจัดเสบมเนลพิโคแต่งลายมวยเตียดเปรตถากตบานสำราญในอธิวิเทะกาสำได้รัชรานประกาคือมนุษย์มันเนี่ยเทอเอาไว้เตยเจียมนุษย์จรานเนี่ยเกาะบานเทออำนาจเอาไว้ประประตูดอยกายดอราบดอปรมโลกเกาะบานปลัวไตจำรานเทอเอาจรานในอธิบาทบุญนี้ไอปรามรอยจัดสับมวยมเนลพิโคแต่งลายมวยเตียดเปรตถากตบานเทอเอาเจียจบาสมราชในใจตาวิมตเตนังปัญญาวิมตเตมันเมียนอาสวะปลัวอเตยในอาสวะแต่งลายดาวปรัชญาดออุดมดาวคลุนไอขนมปัจจุบันหายสมราชสมรานเนอปลัวไตจำรานเทอเอาจรานในอธิบาทบุญนี้ไออภิเนียแตงปรามวยบันเด็ดกว่าใบเอาปิสดาจับอโยกุละเวะตีใบอุเตียนในอโยกุละเวะโนกือนิเยอัมปีแมะมวยอัมปีกายเปรียบโดยดมได้มวยอัมปีพิโคจำรานอธิบาทมวยอัมปีพอลสดเมียนปีเลิกอัมปีเปรอันนอนเมียนปีเลิกอัมปีปุพิโคดอเตยเมียนปีเลิกอัมปีเปรโมกเลียนมวยเลิกอัมปีเปรตถากตมวยเลิกโสมอนุโมเตเนียอธิบาทสร้างยศกงเกียติเปยละปรามรอยจัดสปีมเนลพิโคแต่งลายตนเลกงเกียเมียนตุมเนบเตยขางกาดเมียนจมเรียลเตยขางกาดชมเตยขางกาดอย่างนามินมเนลพิโคแต่งลายพิโคกาลจำรานในอธิบาทเฟอเอาจรานในอธิบาทบุญเราไม่เมียนตุมเนบเตยรกเปรหนเปียนเมียนจมเรียลเตยรกเปรหนเปียนชมเตยรกเปรหนเปียนอย่างนุได้ปรามรอยจัดสับใบมเนลพิโคแต่งลายจอพิโคกาจำรานในอธิบาทบุญเฟอเอาจรานในอธิบาทบุญเราไม่เมียนตุมเนบเตยรกเปรหนเปียนเมียนจมเรียเตยรกเปรหนเปียนชมเตยรกเปรหนเปียนตะโดยมาได้มเนลพิโคแต่งลายพิโคขนองศาสนานี้จำรานในอธิบาทประกอบดาวชันเตสมาธินังปัเทนะสังขาเวริยะสมาธิเจตตสมาธิจำรานในอธิบาทประกอบดาววิมังสาสมาธินังปัเทนะสังขามเนลพิโคแต่งลายพิโคกาลจำรานในอธิบาทบุญเฟอไอชราในอธิบาทบุญเราไม่เมียนตุมเนบเตยรกเปรหนเปียนเมียนจมเรียเตยรกเปรหนเปียนชมเตยรกเปรหนเปียนยานิไอบาลีสัมได้อมปีกาสวายโรคบันเด็ดกว่าใบเอาปิสดาขนองอธิบาทโจปรามรอยจัดสบุญมเนลพิโคแต่งลายโจสัญญาจะเนะเจียจำนายคางเลยนี่เมียนปรามสัญญาจะเนะปรามโดยมาได้คลาคือรูปริแกะมวยอรูปริแกะมวยเมเนะมวยอุเทจะมวยอวัจเจียมวยมเนลพิโคแต่งลายสัญญาจะเนะเจียจำนายคางเลยเมียนปรามในไอปรามรอยจัดสปรามมเนลพิโคแต่งลายพิโคกว่าใบจำรานในอธิบาทดามใบดังจบาดามใบกำนัดดังดามใบอเตยดามใบละบองในสัญญาจะเนะเจียจำนายคางเลยปรามในไออธิบาทบุญโดยมาได้คลามเนลพิโคแต่งลายพิโคขนองศาสนานี้จำรานในอธิบาทประกอบดาวชันเตสมาธินังปัเทนะสังขามวยเวริยะสมาธิมวยจัตตะสมาธิมวยจำรานในอธิบาทประกอบดาววิมังสาสมาธินังปัเทนะสังขามวยมเนลพิโคแต่งลายพิโคกว่าใบจำรานในอธิบาทบุญนี้ดามใบดังจบาดามใบกำนัดดังดามใบอเตยดามใบละบองในสัญญาจะเนะเจียจำนายคางเลอปรามนี้ไอแม่แกสังยศได้เอาปิสดาหายอย่างนากองเกียเปยละก็อย่างนู
បានល័យសម្ដែងអំពីការស្វែងរកបណ្ឌិតគប្បីឲ្យពិស្ដារក្នុងអធិបត្តិចុះចប់គង្គាតិបេយលៈទី4ចប់អធិបត្តិសង្យុត្តអនុរដ្ឋសង្យុត្តរហោកតវៈ576ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះអនុរុទ្ធដ៏មានអាយុគង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីគ្រានោះឯងព្រះអនុរុទ្ធដ៏មានអាយុសំងំនៅក្នុងទីស្ងាត់កើតបរិវេតកៈក្នុងចិត្តយ៉ាងនេះថាភិក្ខុទាំងឡាយឯណានេះមួយបោះបង់សតបដ្ឋានទាំង4ភិក្ខុទាំងនោះឈ្មោះថាបោះបង់មគ្គដ៏ប្រសើរជាដំណើរទៅកាន់ទីអស់ទុក្ខដោយប្រពៃភិក្ខុទាំងឡាយឯណានេះមួយធ្វើនៅសតបដ្ឋានទាំង4ឲ្យបរិបូរណ៍ភិក្ខុទាំងនោះឈ្មោះថាធ្វើនៅអរិយមគ្គជាដំណើរទៅកាន់ទីអស់ទុក្ខដោយប្រពៃឲ្យបរិបូរណ៍577គ្រានោះឯងព្រះមហាមោគលានដ៏មានអាយុដឹងនៅបរិវេតកៈក្នុងចិត្តរបស់ព្រះអនុរុទ្ធដ៏មានអាយុដោយចិត្តហើយក៏មកប្រកាសក្នុងទីចំពោះមុខព្រះអនុរុទ្ធដ៏មានអាយុភ្លាមដូចជាបុរសមានកម្លាំងលាដៃដែលបត់ចូលឬបត់ដៃដែលលាចេញលំដាប់នោះព្រះមហាមោគលានដ៏មានអាយុសួរព្រះអនុរុទ្ធដ៏មានអាយុដូចនេះថាមនាលអវសោអនុរុទ្ធចុះភិក្ខុធ្វើសតបដ្ឋានទាំង4ឲ្យបរិបូរណ៍ដូចម្ដេចទៅ578មនាលអវសោភិក្ខុក្នុងសាសនានេះពិចារណាឃើញធម៌ដែលកើតឡើងក្នុងកាយខាងក្នុងពិចារណាឃើញធម៌ដែលសូន្យទៅក្នុងកាយខាងក្នុងពិចារណាឃើញទាំងធម៌ដែលកើតឡើងនិងសូន្យទៅក្នុងកាយខាងក្នុងមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជ្ជានិងទោមនស្សក្នុងលោកពិចារណាឃើញធម៌ដែលកើតឡើងក្នុងកាយខាងក្រៅពិចារណាឃើញធម៌ដែលសូន្យទៅក្នុងកាយខាងក្រៅពិចារណាឃើញធម៌ទាំងដែលកើតឡើងនិងសូន្យទៅក្នុងកាយខាងក្រៅមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជ្ជានិងទោមនស្សក្នុងលោកពិចារណាឃើញធម៌ដែលកើតឡើងក្នុងកាយទាំងខាងក្នុងទាំងខាងក្រៅពិចារណាឃើញធម៌ដែលសូន្យទៅក្នុងកាយទាំងខាងក្នុងទាំងខាងក្រៅពិចារណាឃើញទាំងធម៌ដែលកើតឡើងនិងសូន្យទៅក្នុងកាយទាំងខាងក្នុងនិងទាំងខាងក្រៅមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជ្ជានិងទោមនស្សក្នុងលោក579បើភិក្ខុនោះប្រាថ្នាថាអាត្មាអញគប្បីមានបដិគោលសញ្ញាក្នុងកាយមិនគួរបដិគោលដូច្នេះឈ្មោះថាមានបដិគោលសញ្ញាក្នុងកាយនោះបើប្រាថ្នាថាអាត្មាអញមិនគប្បីមានបដិគោលសញ្ញាក្នុងកាយដែលគួរបដិគោលដូច្នេះឈ្មោះថាមិនមានបដិគោលសញ្ញាក្នុងកាយនោះបើប្រាថ្នាថាអាត្មាអញគប្បីមានបដិគោលសញ្ញាក្នុងកាយមិនគួរបដិគោលផងក្នុងកាយគួរបដិគោលផងដូច្នេះឈ្មោះថាមានបដិគោលសញ្ញាក្នុងកាយនោះបើប្រាថ្នាថាអាត្មាអញមិនគប្បីមានបដិគោលសញ្ញាក្នុងកាយគួរបដិគោលផងមិនគួរបដិគោលផងដូច្នេះឈ្មោះថាមិនមានបដិគោលសញ្ញាក្នុងកាយនោះបើប្រាថ្នាថាអាត្មាអញគប្បីវាឲ្យផុតនៅកាយទាំងពីរគឺទាំងកាយមិនគួរបដិគោលនិងកាយគួរបដិគោលនោះចេញហើយជាអ្នកមានឧបេក្ខាមានសតិសម្បជញ្ញៈដូច្នេះឈ្មោះថាមានឧបេក្ខាមានសតិសម្បជញ្ញៈក្នុងកាយនោះ580ពិចារណាឃើញធម៌ដែលកើតឡើងក្នុងវេទនាទាំងឡាយខាងក្នុងពិចារណាឃើញធម៌ដែលសូន្យទៅក្នុងវេទនាទាំងឡាយខាងក្នុងពិចារណាឃើញទាំងធម៌ដែលកើតឡើងនិងសូន្យទៅក្នុងវេទនាទាំងឡាយខាងក្នុងមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងអភិជ្ជានិងទោមនស្សក្នុងលោកពិចារណាឃើញធម៌ដែលកើតឡើងក្នុងវេទនាទាំងឡាយខាងក្រៅពិចារណាឃើញធម៌ដែលសូន្យទៅក្នុងវេទនាទាំងឡាយខាងក្រៅពិចារណាឃើញធម៌
ได้ละกัดลางหนึ่งโซนตือขนองเวทเนียแต่งลายข้างไกลเมียนเจียเยี่ยมเจียเครื่องดดกำได้เกลเลเมียนสิกได้ดังคล้วนเมียนสมาร์ดีกำจัดบองในอภิเชนังโตมนวขนองโลกปีจารณาเคยทอดได้กัดลางขนองเวทเนียแต่งลายแต่งข้างขนองแต่งข้างไกลปีจารณาเคยทอดได้โซนตือขนองเวทเนียแต่งลายแต่งข้างขนองแต่งข้างไกลปีจารณาเคยแต่งทอดได้กัดลางหนึ่งโซนตือขนองเวทเนียแต่งลายแต่งข้างขนองแต่งข้างไกลเมียนเจียเยี่ยมเจียเครื่องดดกำได้เกลเลเมียนสิกได้ดังคล้วนเมียนสมาร์ดีกำจัดบองในอภิเชนังโตมนวขนองโลก580มวยบาภิกขุโนปรัตนาธาอาตมาอันกวบใบเมียนปะเดโกลสัญญาขนองเวทเนียได้มันโกเมียนปะเดโกโดยชนะชโมธาเมียนปะเดโกลสัญญาขนองเวทเนียนูบาปรัตนาธาอาตมาอันมันกวบใบเมียนปะเดโกลสัญญาขนองเวทเนียได้กัวปะเดโกโดยชนะชโมธามันเมียนปะเดโกลสัญญาขนองเวทเนียนูบาปรัตนาธาอาตมาอันกวบใบเมียนปะเดโกลสัญญาขนองเวทเนียมันกัวปะเดโกลพองขนองเวทเนียกัวปะเดโกลพองโดยชนะชโมธาเมียนปะเดโกลสัญญาขนองเวทเนียนูบาปรัตนาธาอาตมาอันมันกวบใบเมียนปะเดโกลสัญญาขนองเวทเนียกัวปะเดโกลพองขนองเวทเนียมันกัวปะเดโกลพองโดยชนะชโมธามันเมียนปะเดโกลสัญญาขนองเวทเนียนูบาปรัตนาธาอาตมาอันกวบใบเวียประดัดในเวทเนียแตงปีคือแตงเวทเนียมันกัวปะเดโกแตงเวทเนียกัวปะเดโกนุจังหายเจเนเมียนโอไปคาเมียนสเตสัมปัจญะโดยชนะชโมธาเมียนโอไปคาเมียนสเตสัมปัจญะขนองเวทเนียนู580ปีจัดขนองจัดข้างขนองจัดข้างไกลปีจารณาเคยทอได้กัดลางขนองจัดแตงข้างขนองแตงข้างไกลปีจารณาเคยทอได้โซนเตยขนองจัดแตงข้างขนองแตงข้างไกลปีจารณาเคยในทอได้กัดลางหนึ่งโซนเตยขนองจัดแตงข้างขนองแตงข้างไกลเมียนเจียเยี่ยมเจียเครื่องดดกำได้เกลเลอภิเชนหนึ่งโตมนว580ใบบาภิกขุโนปรัตนาธาอาตมาอันกวบใบเมียนปะเดโกลสัญญาขนองจัดมันกัวปะเดโกโดยชนะชโมธาเมียนปะเดโกลสัญญาขนองจัดนูเจียนเมียนโอไปคาเมียนสเตสัมปัจญะขนองจัดนู584ขนองทอแตงลายข้างขนองทอแตงลายข้างไกลปีจารณาเคยทอได้กัดลางขนองทอแตงลายแตงข้างขนองแตงข้างไกลปีจารณาเคยทอได้โซนเตยขนองทอแตงลายแตงข้างขนองแตงข้างไกลปีจารณาเคยแตงทอได้กัดลางหนึ่งโซนเตยขนองทอแตงลายแตงข้างขนองแตงข้างไกลเมียนเจียเยี่ยมเจียเครื่องดดกำได้เกลเลเมียนสิกได้ดังคล้วนเมียนสมาร์ดีกำจัดบองอภิเชนังโตมนวขนองโลก585บาภิกขุโนปรัตนาธาอาตมาอันกวบใบเมียนปะเดโกลสัญญาขนองทอมันกัวปะเดโกโดยชนะชโมธาเมียนปะเดโกลสัญญาขนองทอนูเจียนเมียนโอไปคาเมียนสเตสัมปัจญะขนองทอแตงนูมันเนียนอาวุสาวดาวไฮปนไอเติบชโมธาภิกขุเนเทวสตปทานแตงบูนเอาบริโบ586สาวัตไทนิเตียนกเรียนไอเปรียอนุรสดเมียนอายุสมงามในขนองตีสงัดการปริเวตกะขนองจัดยานิธาภิกขุแตงลายอนานิมวยบะบังสตปทานแตงบูนภิกขุแตงโนชโมธาบะบังแม่ดอกประสาเจียดำนาเตกันตีออกตกได้ประเปยภิกขุแตงลายอนานิมวยทเวสตปทานแตงบูนเอาบริโบภิกขุแตงโนชโมธาเฟอแม่ดอกประสาจีดำนาเตกันตีออกตกได้ประเปยเอาบริโบได้587กเรียนไอเปรียมหามุกเลียนดเมียนอายุดังในปริเวตกะขนองจัดอรบเปรียอนุรสดเมียนอายุดาวจัดคลุนหายก็มาประกาศขนองตีจอมปวกมกเปรียอนุรสดเมียนอายุเพลียมโดยเจียบรอมีนกำลังเลี้ยได้ได้บัดโจลหรือบัดใดได้เลี้ยแจงโดยชน588ลมดับโนเปรียมหามุกเลียนดเมียนอายุ
បានសួរព្រះអនុរុទ្ធដ៏មានអាយុដូច្នេះថាមនាលអវសោអនុរុទ្ធដោយហេតុដូចម្ដេចខ្លះទើបឈ្មោះថាភិក្ខុធ្វើសតបដ្ឋាន4ឲ្យបរិបូរណ៍589មនាលអវសោភិក្ខុក្នុងសាសនានេះពិចារណាឃើញនៅកាយក្នុងកាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកពិចារណាឃើញកាយក្នុងកាយខាងក្រៅមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសពិចារណាឃើញកាយក្នុងកាយទាំងខាងក្នុងទាំងខាងក្រៅមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោក590ពិចារណាឃើញវេទនាក្នុងវេទនាទាំងឡាយខាងក្នុងមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកពិចារណាឃើញវេទនាក្នុងវេទនាទាំងឡាយខាងក្រៅមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកពិចារណាឃើញវេទនាក្នុងវេទនាទាំងឡាយទាំងខាងក្នុងទាំងខាងក្រៅមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោក591ក្នុងចិត្តខាងក្នុងក្នុងចិត្តខាងក្រៅពិចារណាឃើញចិត្តក្នុងចិត្តទាំងខាងក្នុងទាំងខាងក្រៅមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោក592ក្នុងធម៌ទាំងឡាយខាងក្នុងក្នុងធម៌ទាំងឡាយខាងក្រៅពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយទាំងខាងក្នុងទាំងខាងក្រៅមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកមនាលអវសោដោយហេតុប៉ុណ្ណេះឯងទើបឈ្មោះថាភិក្ខុធ្វើសតបដ្ឋានទាំង4ឲ្យបរិបូរណ៍593សម័យមួយព្រះអនុរុទ្ធដ៏មានអាយុគង់នៅក្បែរឆ្នេរស្ទឹងសតនុទៀបក្រុងសាវត្ថីគ្រានោះឯងភិក្ខុច្រើនរូបចូលទៅរកព្រះអនុរុទ្ធដ៏មានអាយុលុះចូលទៅដល់ហើយក៏ពោលពាក្យរាក់ទាក់ជាមួយនឹងព្រះអនុរុទ្ធដ៏មានអាយុលុះបញ្ចប់ពាក្យដែលគួររាក់ទាក់និងពាក្យដែលគួររលឹកហើយក៏អង្គុយក្នុងទីសមគួរលុះភិក្ខុទាំងនោះអង្គុយក្នុងទីសមគួរហើយក៏សួរព្រះអនុរុទ្ធដ៏មានអាយុដូច្នេះថាព្រះអនុរុទ្ធដ៏មានអាយុបានសម្រេចនៅអភិញ្ញាដ៏ធំព្រោះចម្រើនធ្វើឲ្យច្រើននៅពួកធម៌ដូចម្ដេចខ្លះ594មនាលអវសោខ្ញុំបានសម្រេចនៅអភិញ្ញាដ៏ធំព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតបដ្ឋានទាំង4សតបដ្ឋានទាំង4តើដូចម្ដេចខ្លះមនាលអវសោភិក្ខុក្នុងសាសនានេះខ្ញុំពិចារណាឃើញកាយក្នុងកាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកមួយក្នុងវេទនាទាំងឡាយមួយក្នុងចិត្តមួយពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកមួយមនាលអវសោខ្ញុំបានសម្រេចអភិញ្ញាដ៏ធំព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតបដ្ឋានទាំង4នេះឯងមនាលអវសោមួយទៀតខ្ញុំបានដឹងច្បាស់នៅធម៌ថោកទាបតាមសភាពថោកទាបដឹងច្បាស់នៅធម៌យ៉ាងកណ្ដាលតាមសភាពយ៉ាងកណ្ដាលដឹងច្បាស់នៅធម៌ដ៏ឧត្តមតាមសភាពដ៏ឧត្តមក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតបដ្ឋានទាំង4នេះដែរ595សម័យមួយព្រះអនុរុទ្ធដ៏មានអាយុផងព្រះសារីបុត្រដ៏មានអាយុផងព្រះមហាមុគលានដ៏មានអាយុផងគង់នៅក្នុងកណ្ដកីវ័នព្រៃញាតស្បាតដោយបន្លាទៀបក្រុងសាកេតគ្រានោះឯងព្រះសារីបុត្រដ៏មានអាយុនិងព្រះមហាមុគលានដ៏មានអាយុចេញអំពីទីសំងំក្នុងសាយនហសម័យចូលទៅរកព្រះអនុរុទ្ធដ៏មានអាយុលុះចូលទៅដល់ហើយក៏ពោលពាក្យរាក់ទាក់ជាមួយនឹងព្រះអនុរុទ្ធដ៏មានអាយុ
លោកបញ្ចប់ពាក្យដែលគួររាក់ទាក់និងពាក្យដែលគួររលឹកហើយក៏អង្គុយក្នុងទីដ៏សមគួរលោកព្រះសារីបុត្រដ៏មានអាយុអង្គុយនៅក្នុងទីដ៏សមគួរហើយបានសួរព្រះអនុរុទ្ធដ៏មានអាយុដូច្នេះថាមនាលអាវុសោអនុរុទ្ធពួកធัวដូចម្ដេចដែលភិក្ខុជាសិក្ខៈគួរសម្រេចសម្រាននៅគ្រប់អរិយាបថទាំង4 596មនាលអាវុសោសារីបុត្រសតបដ្ឋានទាំង4ភិក្ខុជាសិក្ខៈគួរសម្រេចសម្រាននៅគ្រប់អរិយាបថទាំង4សតបដ្ឋានទាំង4ដូចម្ដេចខ្លះមនាលអាវុសោភិក្ខុក្នុងសាសនានេះពិចារណាឃើញកាយក្នុងកាយមួយក្នុងវេទនាទាំងឡាយមួយក្នុងចិត្តមួយពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានឹងទោមនស្សក្នុងលោកមួយមនាលអាវុសោសារីបុត្រសតបដ្ឋានទាំង4នេះដែលភិក្ខុជាសិក្ខៈគួរសម្រេចសម្រាននៅគ្រប់អរិយាបថទាំង4 597សាកេតនិទានលោកព្រះសារីបុត្រដ៏មានអាយុអង្គុយក្នុងទីសមគួរហើយក៏សួរព្រះអនុរុទ្ធដ៏មានអាយុដូច្នេះថាមនាលអាវុសោអនុរុទ្ធពួកធัวដូចម្ដេចដែលភិក្ខុជាអសិក្ខៈគួរសម្រេចសម្រាននៅគ្រប់អរិយាបថទាំង4 598មនាលអាវុសោសារីបុត្រសតបដ្ឋាន4ភិក្ខុជាអសិក្ខៈគួរសម្រេចសម្រាននៅគ្រប់អរិយាបថទាំង4សតបដ្ឋាន4ដូចម្ដេចខ្លះមនាលអាវុសោភិក្ខុក្នុងសាសនានេះពិចារណាឃើញកាយក្នុងកាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងអភិជានឹងទោមនស្សក្នុងលោកមួយក្នុងវេទនាទាំងឡាយមួយក្នុងចិត្តមួយពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានឹងទោមនស្សក្នុងលោកមួយមនាលអាវុសោសារីបុត្រសតបដ្ឋាន4នេះភិក្ខុជាអសិក្ខៈគួរសម្រេចសម្រាននៅគ្រប់អរិយាបថទាំង4 599សាកេតនិទានលោកព្រះសារីបុត្រដ៏មានអាយុអង្គុយក្នុងទីសមគួរហើយក៏សួរព្រះអនុរុទ្ធដូច្នេះថាព្រះអនុរុទ្ធដ៏មានអាយុបានសម្រេចនៅអភិញ្ញាដ៏ធំព្រោះចម្រើនធ្វើឲ្យច្រើននៅធម៌ទាំងឡាយដូចម្ដេចខ្លះ600មនាលអាវុសោខ្ញុំបានសម្រេចនៅអភិញ្ញាដ៏ធំព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតបដ្ឋាន4សតបដ្ឋាន4ដូចម្ដេចខ្លះមនាលអាវុសោភិក្ខុក្នុងសាសនានេះខ្ញុំពិចារណាឃើញកាយក្នុងកាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានឹងទោមនស្សក្នុងលោកមួយក្នុងវេទនាទាំងឡាយមួយក្នុងចិត្តមួយពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងអភិជានឹងទោមនស្សក្នុងលោកមួយមនាលអាវុសោខ្ញុំបានសម្រេចនៅអភិញ្ញាដ៏ធំព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតបដ្ឋាន4នេះឯងមនាលអាវុសោមួយទៀតដែលខ្ញុំដឹងច្បាស់នៅលោក1000ក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតបដ្ឋាន4នេះឯង601សាវត្ថីនិទានក្នុងទីនោះឯងព្រះអនុរុទ្ធដ៏មានអាយុហៅភិក្ខុទាំងឡាយមកពោលដូច្នេះថាមនាលអាវុសោសតបដ្ឋាន4នេះដែលភិក្ខុចម្រើនធ្វើឲ្យច្រើនហើយរមែងប្រព្រឹត្តទៅដើម្បីអស់តណ្ហាសតបដ្ឋាន4ដូចម្ដេចខ្លះមនាលអាវុសោភិក្ខុក្នុងសាសនានេះពិចារណាឃើញកាយក្នុងកាយមួយក្នុងវេទនាទាំងឡាយមួយក្នុងចិត្តមួយពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងអភិជានឹងទោមនស្សក្នុងលោកមួយមនាលអាវុសោសតបដ្ឋាន4នេះឯងដែលភិក្ខុចម្រើនធ្វើឲ្យច្រើនហើយរមែងប្រព្រឹត្តទៅដើម្បីអស់តណ្ហា602សម័យមួយព្រះអនុរុទ្ធដ៏មានអាយុនៅក្នុងផ្ទះធ្វើដោយឈើស្រស់ទៀតក្រុងសាវត្ថី
ขนองตีโนไอเปรียอนุรสดอเมียนอายุให้พิโคแต่งลายหมอกโปโดยชเนธามันเนอาวุสาวตนเลกงเกียเมียนตมเนียบเตยข้างกาดเมียนจมเรียวเตยข้างกาดชมเตยข้างกาดตายปัวมหาจนกันยกจอบนังกันเจอหมอกได้กึดถาเยิงแต่งลายนังเฟอตนเลกงเกียนี้เอาเมียนตมเนียบเตยข้างเล็กเอาเมียนจมเรียวเตยข้างเล็กเอาชมเตยข้างเล็กวิ่งมันเนอาวุสาวเนแต่งลายยอลสิกได้หนุโดยมาเด็กจอปัวมหาจนนูกว่าใบเฟอตนเลกงเกียเอาเมียนตมเนียบเตยข้างเล็กเอาเมียนจมเรียวเตยข้างเล็กเอาชมเตยข้างเล็กบานได้หรือมันนี่อาวุสาวเถื่อโดยชนมันบานเตดำนานูโปรไฮดไว้มันนี่อาวุสาวตบัดทาตนเลกงเกียนูเมียนตมเนียบเตยข้างกาดเมียนจมเรียวเตยข้างกาดชมเตยข้างกาดหายเกมันเงยดังเถื่อเอาเมียนตมเนียบเตยข้างเล็กเอาเมียนจมเรียวเตยข้างเล็กเอาชมเตยข้างเล็กเวงบานเตไอปุมหาจนนูกรวนแต่บานจำนายสิกได้ลมบานึ่งสิกได้จังเอียดจังอลปนออย่างนามันมันเนียอาวุสาวเปรเรียเจียกได้โมฮามัดอรบอเปรเรียเจียกได้มัดกได้อามัดกได้เนียดกได้ซาโลหัดกได้นอมโพแกะแต่งลายเมาปะวารณาพิโคได้ละกำปองจำรันสตประทานแต่งบุญกำปองเธอเอาจรานในสตประทานแต่งบุญทามันเนลบรอโดยจำรานโจเนะเมาอายสัมปวดกาสาแวะแต่งนี้สำรัจประโยชน์เอาไว้ดอนเนะเจียมนุษย์ตรงเอาการอำใบตรัสสมเกประโยชน์เอาไว้เนะโจเวลตรลับหมอกโรคเพศเท่าเตียบโจปราปราโพแกะแต่งลายพองโจเถื่อบนแต่งลายพองมันเนียอาวุสาวพิโคได้กำปองจำรานสตประทานกำปองเถื่อไอจรานในสตประทานบุญนุนังโปเลียเสกาตรลับหมอกโรคเพศเท่าเตียบเวงดุชโนให้นุโรเมนมันเมียนลายดำนานุโปรให้แต่ไว้มันเนียอาวุสาวตบัดทาจัดอรบโลกเมียนตุมเนียบเตโรกเสกได้สงบสงัดเมียนจมเรียวเตโรกเสกได้สงบสงัดชมเตโรกเสกได้สงบสงัดออกการอยู่อังไวหมอกหายนังเอาโลกตรลับเตโรกเพศเท่าเตียบดุชโนให้นุโรเมนมันเมียนลายก็อย่างนุไอปรามวยรอยใบมันเนรอาวุสาวจอพิเคาะจำรานสตประทานบุญเพื่อเอาจรานในสตประทานบุญตะโดยมาเด็กมันเนรอาวุสาวพิเคาะขนองศาสนานี้ปิจารณาเคยกายขนองกายมวยขนองเวทเนียแต่งลายมวยขนองจัดมวยปิจารณาเคยทอแต่งลายขนองทอเมียนเจียเยี่ยมเจียเครื่องดดกอมดาเกลเลยเมียนสิกได้ดังคลูนเมียนสมาร์ดกอมจัดบองในอภิเชียนังโตมันนอขนองโลกมวยมันเนรอาวุสาวพิโคจอมรานสตประทานบุญเถื่อเอาจรานในสตประทานบุญอย่างนี้เองปรามวยรอยบุญสะไมมวยแปรอนุรสดอเมียนอายุนังแปรสริบดดอเมียนอายุในขนองอมเปะปาลิวันจิตกรองเวสเลยเกรียนเอาเองเปรียสริบดดอเมียนอายุเจงจะตีสมงอมขนองสายอนหัสะไมลูเปรียสริบดดอเมียนอายุอังกุยขนองตีสมกัวหายก็สัวเปรียอนุรสดอเมียนอายุดิชเนธามันเนลอาวุสาวอนุรสอันตรีแต่งลายรบเนเฉลทลาสัมบอลมกรบเนบริสุทธิ์โพรพังไอเลนี้เปรียอนุรสดอเมียนอายุจรานึกดาววิเฮรทอโดยมาเด็กปรามวยรอยปรามมันเนลอาวุสาวไอเลยนี้ขยมจรานึกดาวเมียนจัดดำกอศพขนองสตประทานบุญสตประทานบุญโดยมาได้คลามันเนลอาวุสาวขนองศาสนานี้ขยมปิจารณาเคยกายขนองกายเมียนเจียเยี่ยมเจียเครื่องดดกำได้เกลเลเมียนสิกได้ดังคลูนเมียนสมาร์ดกำจัดบองอภิชีนังโตมันนอขนองโลกมวยขนองเวทเนียแต่งลายมวยขนองจัดมวยปิจารณาเคยทอขนองทอแต่งลายเมียนเจียเยี่ยมเจียเครื่องดดกำได้เกลเลเมียนสิกได้ดังคลูนเมียนสมาร์ดกำจัดบองอภิชีนังโตมันนอขนองโลกมวยมันเนลอาวุสาวไอเหล่านี้ขยมจรานึดาวเมียนจัดดำกอศพขนองสตประทานบุญนี้เองมันเนลอาวุสาวเพยเขาไอนาเจียเปรอรหันไขนาสรับเมียนปรามจาริยะบานในรุ่ยหายเมียนซาลสกัดรุ่ยหาย
មានភារៈដាក់ចុះហើយមានប្រយោជន៍របស់ខ្លួនសម្រេចហើយមានសញ្ញាចនៈធម៌ជាគ្រឿងប្រកបសត្វឲ្យជាប់នៅក្នុងភពអស់ហើយរួចស្រឡះចាកកិលេសព្រោះដឹងប្រពៃភិក្ខុនោះឈ្មោះថាច្រើននៅដោយមានចិត្តតម្កល់សុបក្នុងសតិប្បដ្ឋាន4នេះមនាលអាវុសោជាលៀបរបស់យើងហើយមនាលអាវុសោយើងបានល្អហើយព្រោះយើងបានស្ដាប់អសភិវាចាចំពោះមុខព្រះអនុរុទ្ធដ៏មានអាយុកំពុងពោលដោយពាក្យពិតនេះឯង505សម័យមួយព្រះអនុរុទ្ធដ៏មានអាយុនៅក្នុងអន្តរវ័នចិត្តក្រុងសាវត្ថីមានអាពាធដល់នៅសេចក្តីទុក្ខមានជំងឺធ្ងន់គ្រានោះឯងភិក្ខុច្រើនរូបចូលទៅរកព្រះអនុរុទ្ធដ៏មានអាយុលុះចូលទៅដល់បានសួរព្រះអនុរុទ្ធដ៏មានអាយុដូច្នេះថាព្រះអនុរុទ្ធដ៏មានអាយុនៅដោយវិហារធម៌ដោយម្ដេចបានជាទុក្ខវេទនាមានក្នុងសរីរៈកើតឡើងហើយគ្របសង្កត់ចិត្តមិនបាន607មនាលអាវុសោខ្ញុំមានចិត្តតម្កល់សុបក្នុងសតិប្បដ្ឋាន4បានជាទុក្ខវេទនាមានក្នុងសរីរៈកើតឡើងហើយគ្របសង្កត់ចិត្តមិនបានសតិប្បដ្ឋាន4ដោយម្ដេចខ្លះមនាលអាវុសោក្នុងសាសនានេះខ្ញុំពិចារណាឃើញកាយក្នុងកាយមួយក្នុងវេទនាទាំងឡាយមួយក្នុងចិត្តមួយពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងអភិជានឹងទោមនស្សក្នុងលោកមួយមនាលអាវុសោខ្ញុំមានចិត្តតម្កល់សុបក្នុងសតិប្បដ្ឋាន4នេះឯងបានជាទុក្ខវេទនាមានក្នុងសរីរៈកើតឡើងហើយគ្របសង្កត់ចិត្តមិនបានចាប់អរហោកតវៈទី1ឧទាននៃរហោកតវៈនោះគឺនិយាយអំពីព្រះអនុរុទ្ធនៅក្នុងទីស្ងាត់ត្រេះរិះសតិប្បដ្ឋាន2លើកអំពីព្រះអនុរុទ្ធនៅក្បែរឆ្នេរស្ទឹងសុតតនុ1អំពីព្រះអនុរុទ្ធជាដើមនៅក្នុងកណ្ដកីវ័ន3លើកអំពីការចម្រើនសតិប្បដ្ឋានប្រព្រឹត្តទៅដើម្បីអស់តណ្ហា1អំពីព្រះអនុរុទ្ធនៅក្នុងផ្ទះធ្វើដោយឈើស្រល់1អំពីព្រះអនុរុទ្ធនិងព្រះសារីបុត្រនៅក្នុងអំពៈបាលិវ័ន1អំពីព្រះអនុរុទ្ធមានអាពាធ1សូមអនុមោទនាទុតិយវគ្គ608សម័យមួយព្រះអនុរុទ្ធដ៏មានអាយុនៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសិទ្ធិចិត្តក្រុងសាវត្ថីគ្រានោះឯងភិក្ខុច្រើនរូបចូលទៅរកព្រះអនុរុទ្ធដ៏មានអាយុលុះចូលទៅដល់ហើយក៏ពោលពាក្យសំណេះសំណាលនឹងព្រះអនុរុទ្ធដ៏មានអាយុលុះភិក្ខុទាំងនោះអង្គុយក្នុងទីសំគួរហើយក៏សួរព្រះអនុរុទ្ធដ៏មានអាយុដូច្នេះថាអនុរុទ្ធដ៏មានអាយុបានសម្រេចនៅអភិញ្ញាដ៏ធំព្រោះចម្រើនធ្វើឲ្យច្រើននៅធម៌ដូចម្ដេចខ្លះ609មនាលអាវុសោខ្ញុំបានសម្រេចនៅអភិញ្ញាដ៏ធំព្រោះចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4សតិប្បដ្ឋាន4ដូចម្ដេចខ្លះមនាលអាវុសោក្នុងសាសនានេះខ្ញុំពិចារណាឃើញកាយក្នុងកាយមួយក្នុងវេទនាទាំងឡាយមួយក្នុងចិត្តមួយពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងខ្លួនមានស្មារតីកំចាត់បងអភិជានឹងទោមនស្សក្នុងលោកមួយមនាលអាវុសោខ្ញុំបានសម្រេចនៅអភិញ្ញាដ៏ធំព្រោះចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះឯងមនាលអាវុសោមួយវិញទៀតខ្ញុំរលឹកបាន1000កាប់ក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ610មនាលអាវុសោមួយទៀតខ្ញុំបានសម្រេចអិទ្ធិវិធៈច្រើនប្រការគឺថាខ្ញុំជាមនុស្សម្នាក់ធ្វើឲ្យទៅជាមនុស្សច្រើនអ្នកក៏បានធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បានព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ611មនាលអាវុសោមួយទៀតខ្ញុំឮសំឡេងទាំងពីរយ៉ាងបានគឺសំឡេងទឹកនិងសំឡេងជារបស់មនុស្សដែលនៅក្នុងទីឆ្ងាយក្តីក្នុងទីជិតក្តីដោយសោតធាតុដូចជាទឹកដ៏បរិសុទ្ធកន្លងបងសោតធាតុជារបស់មនុស្សធម្មតាក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ
512 មនាលអាវុសោមួយទៀតខ្ញុំកំណត់ដឹងនៅចិត្តរបស់សត្វដទៃបុគ្គលដទៃដោយចិត្តរបស់ខ្លួនទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តរួចស្រឡះព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ513មនាលអាវុសោមួយទៀតខ្ញុំដឹងច្បាស់តាមពិតនៅហេតុដ៏គួរតាមហេតុដ៏គួរផងនៅហេតុដ៏មិនគួរតាមហេតុដ៏មិនគួរផងក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ514មនាលអាវុសោមួយទៀតខ្ញុំដឹងច្បាស់តាមពិតនៅវិបាករបស់បុគ្គលអ្នកសមាទាននៅកម្មដែលជាអតីតអនាគតបច្ចុប្បន្នតាមឋានៈតាមហេតុក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ615មនាលអាវុសោមួយទៀតខ្ញុំដឹងច្បាស់នៅបដិបទាជាដំណើរប្រព្រឹត្តទៅដើម្បីប្រយោជន៍គ្រប់យ៉ាងក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ616មនាលអាវុសោមួយទៀតខ្ញុំដឹងច្បាស់តាមពិតនៅលោកដែលមានធាតុច្រើនប្រការមានធាតុផ្សេងក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ617មនាលអាវុសោមួយទៀតខ្ញុំដឹងច្បាស់តាមពិតនៅអធ្យាស្រ័យផ្សេងរបស់សត្វទាំងឡាយក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ618មនាលអាវុសោមួយទៀតខ្ញុំដឹងច្បាស់តាមពិតនៅសេចក្តីទុននិងចាស់ខ្លានៃឥន្ទ្រីរបស់ពួកសត្វដទៃពួកបុគ្គលដទៃបានក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ619មនាលអាវុសោមួយទៀតខ្ញុំដឹងច្បាស់តាមពិតនៅទោសអានិសង្សនិងការចេញចាកឈានវិមោក្ខសមាធិសមាបត្តិទាំងឡាយក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ620មនាលអាវុសោមួយទៀតខ្ញុំរលឹកឃើញនៅបុព្វេនិវាសៈច្រើនប្រការក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែររលឹកឃើញដូចម្ដេចគឺមួយជាតិពីរជាតិរលឹកឃើញនៅបុព្វេនិវាសៈច្រើនប្រការព្រមទាំងអាការៈព្រមទាំងឧទេសៈដូចនេះ621មនាលអាវុសោមួយទៀតខ្ញុំមើលឃើញនៅពួកសត្វកំពុងជយុទ្ធកំពុងកើតដោយទិព្វចក្ខុដ៏បរិសុទ្ធកន្លងបង់ចក្ខុជារបស់មនុស្សធម្មតាខ្ញុំដឹងច្បាស់នៅពួកសត្វចូលទៅកើតតាមយថាកម្មដោយទិព្វចក្ខុដ៏បរិសុទ្ធកន្លងបង់ចក្ខុជារបស់មនុស្សធម្មតាដូចនេះក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋាន4នេះដែរ622មនាលអាវុសោមួយទៀតខ្ញុំបានធ្វើឲ្យជាក់ច្បាស់សម្រេចនៅចេតោវិមុតតិនិងបញ្ញាវិមុតតិមិនមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយដោយប្រាជ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្នសម្រេចសម្រាននៅក៏ព្រោះតែចម្រើនធ្វើឲ្យច្រើននៅសតិប្បដ្ឋានទាំង4នេះដែរចប់ទុតិយវគ្គឧទាននៃទុតិយវគ្គនោះគឺនិយាយអំពីព្រះអនុរុទ្ធបាន1000កាប់1រអំពីបានរិទ្ធ1អំពីកំណត់ដឹងចិត្ត1អំពីហេតុគួរនិងមិនគួរ1អំពីកាមសមាទាន3យ៉ាង1អំពីដឹងបដិបទា1អំពីដឹងលោក1អំពីដឹងអធ្យាស្រ័យផ្សេងគ្នា1អំពីដឹងឥន្ទ្រី1អំពីដឹងត្រៃវិជ្ជាមួយចប់អនុរុទ្ធសង្យុត្តសូមអនុមោទនា